ុនស្គុំឆ្ងាញ់ហូបព្រឹកគ្រឿងការស្នោក្បាលត្រីឆ្ដោស្ងោជ្រក់ខងលុំឆាអន្ទង់ទើបនោះបើខ្លែងខ្លាចលុំនំពូប៉ោជួបជុំ